ត្រឡប់មកសាជាថ្មីជាមួយនឹងកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រវគ្គទី2បាទឃើញថាទិសឆុងទិសហេសម្រាប់វគ្គបាទសម្រាប់សម្រាប់តាបារានេះចា៎បាទទៅវគ្គទី1មិញហ្នឹងគឺថាក្បោះក្បាយណាចា៎បាទអ្នកគ្រូហ្នឹងគឺថាទៅមករួចជាមួយនឹងការកាត់ពីពិធីកោពីណានឹងឆោមបានដៅឲ្យសួរគឺថាសួរមកព្រឹកទៅល្ងាចហ្នឹងគឺអត់ចាប់ទេចា៎បាទវគ្គដែរគ្នាចង្អល់ចា៎វគ្គឆ្ងល់ហើយវគ្គដែរទីតាហ្នឹងគឺថាឆ្លៀតបញ្ចូលបានអញ្ចឹងគឺថាតាំងតាន់គ្នានឹកឃើញតាន់គ្នានឹកតែអញ្ចឹងអ្នកគ្រូនិយាយគ្នាលេងនឹកឃើញទៀតហើយបាទអរគុណអ្នកគ្រូបាទជួយមករកវគ្គនេះបាទអ្នកគ្រូបន្តពាក់ព័ន្ធទៅនឹងទិសឆុងទិសហេងបាទចាចាវគ្គនេះយើងដល់វគ្គទិស45ម្ដងបាទបានន័យថាទិសខាងជើងឈៀងខាងកើតខាងជើងឈៀងខាងកើតនៅក្នុងខែ9នេះចាប់ពីថ្ងៃទី8ខែ9ដល់ថ្ងៃទី10អូថ្ងៃដល់ថ្ងៃទី8ខែ10ខែ10បាទណាជាទិសចោល9ដល់8ខែ10ចាចាអញ្ចឹងមកមានការជួសជុលនៅក្នុងទិសហ្នឹងអាចមានបញ្ហាបាត់បង់របស់ទ្រពចាឬមួយចៅផ្លាន់ចាអាចធ្វើនឹងគាត់ចៅជួផ្ទះអីចឹងទៅបើសិនជាឆុងធ្ងន់អានឹងគឺអាចធ្វើឲ្យចៅគាត់តែបើសិនជាមកជាមួយនឹងប្រភេទស្តាសាន់សាអានឹងអាចទៅជាគ្រោះថ្នាក់ពាក់ព័ន្ធនឹងឃាតកម្មខាងផ្លាន់ណាចាគេហៅអីគេអំពើឃាតកម្មអំពើឃាតផ្លាន់ផ្លាន់ផ្លាន់សម្លាប់បាទផ្លាន់សម្លាប់ចាចាទិសមួយទៀតគឺទិសខាងកើតខាងកើតឆ្នាំនេះឆុងខាងកើតក្នុងខែនេះគឺឆុងពីត្រួតទិស90ចាឆុងពាក់ព័ន្ធនឹងជំងឺចាឆុងពាក់ព័ន្ធនឹងជំងឺហើយទិសខាងកើតនៅក្នុងខែនេះបើសិនជាល្ងិតល្ងិតណាអាចនឹងឃើញវិញ្ញាណអូចាបាទអ្នកគឺកុំតន់ទៅមុខអត់ទៅតាមវិញ្ញាណបងប្អូនបានកុំតន់ទៅមុខផ្ទះយើងនេះចង់ចាយច្រើនល្ងិតល្ងិតហ្នឹងបានន័យថាក្នុងបន្ទប់គេងក្នុងកន្លែងធ្វើការក៏ក្នុងផ្ទះក៏ដោយពលឺអត់គ្រប់ឬក៏មិនគ្រប់បើសិនជាកន្លែងហ្នឹងយើងតាំងអីវ៉ៃវ៉ាន់អញ្ញាអញ្ញាច្រើនអញ្ចឹងណាធ្វើឲ្យកន្លែងហ្នឹងល្ងិតខុសធម្មតាគេហៅថាធម្មពលយិនច្រើនពេកឬមួយខាងក្រៅផ្ទះមានដើមឈើធំធំនៅសូនខាងកើតអញ្ចឹងក្នុងខែហ្នឹងអាចនឹងមើលឃើញវិញ្ញាណសម្រាប់តខែហ្នឹងមួយខែទេតខែហ្នឹងមិនថាវិញ្ញាណល្អឬក៏អាក្រក់ទេអ្នកគ្រូណាគ្រាន់តែឲ្យយើងឃើញចាជួនកាលមិនមែនមកឲ្យឃើញយើងឃើញនឹងភ្នែកតែឲ្យមកជាយោសោបឧទាហរណ៍ថាផ្ទះយើងបែរយើងកេងក្បាលតនិចបែរទៅកើតចាអញ្ចឹងបើសិនយើងកេងក្បាលតនិចបែរទៅកើតឆ្នាំនៅក្នុងខែនេះយើងអាចនឹងយោសោបឃើញខ្មោចអូយោសោបអាក្រក់ច្រើនអញ្ចឹងអ្នកគ្រូណាតែវាមិនមែនជាបញ្ហាអីធំដុំទេអត់មានជាបញ្ហាទេបើសម្រាប់អ្នកដែលរៀបផងស្រួយហើយនេះតាមគេតែបាញ់ខំដងគាត់ប៉ុន្តែបើសិនជាចាប៉ុន្តែបើសិនជាអ្នកអត់តន់រៀបផងសុយហើយបើសិនជាគេក្បាលតនិចបែរទៅកើតណានៅក្នុងខែ9នេះអាចនឹងមានបញ្ហារឿងសុខភាពចាទៀតទៅនឹងវិញ្ញាណនឹងមាន2ណាបើសិនតែយើងជួបវិញ្ញាណសុយចាប់ហើយណាណាវិញ្ញាណអាក្រក់វិញ្ញាណអាក្រក់គឺធ្វើឲ្យយើងធ្លាក់មកចាតែបើយើងជួបវិញ្ញាណល្អមិនអីទេបាទក្រាងផ្ទះខ្លះបើសិនជាផ្ទះខ្លះឃើញអ្នកស្លាប់អីណាសែនតែត្រូវហេងទទួលស្គាល់បើសិនជាយើងសែនត្រូវហេងនឹងសម្រាប់តែវិញ្ញាណនឹងត្រូវមួយយើងចុះបើសិនជាវិញ្ញាណនឹងមិនត្រូវមួយយើងវិវសំបីតែចិនសាយទៅក៏គ្រោះថ្នាក់ដល់ចិនសាយទៀតនេះចំណុចមួយដែលខ្ញុំនិយាយថាធ្វើជាចិនសាយវាអាចមានគ្រោះថ្នាក់ដល់ជីវិតគ្រប់ពេលវេលាបាទដោយសារតែការជួយគេបើសិនជាយើងໄປប្រហែសបាទចាអ្នកគ្រូចឹងហើយបើយើងទៅទៀនទាខ្លួនយើងឲ្យច្បាស់ណាតែផ្ទះហ្នឹងមើលទៅល្អយើងអាចជួយកើតអត់មកជួយមិនកើតចាញ់ហើយខំរឿងធំហើយបើជួយកើតទេប្រាប់ហើយរឿងចាញ់ទៅឬក៏មកក្រៅផ្ទះមកខ្ញុំប្រាប់មិននៅក្នុងផ្ទះខ្លាចគេស្ដាប់ឮខ្ញុំរយៈហ្នឹងសានអូយនិយាយចូលទៅខ្លាំងចង់និយាយទៅទៅចាឲ្យឯងនិយាយគ្នាអ្នកគ្រូតាក់តងជាមួយនឹងវិញ្ញាណហ្នឹងបើសិនជាមិនល្អទេយើងមានវិធីដាក់ឲ្យចាញ់ឬក៏យ៉ាងម៉េចទេអ្នកគ្រូបើមិនល្អទេខ្ញុំអត់មើលមកអូខ្ញុំអ្នកគ្រូជាមួយអូវិញ្ញាណទេ
ស្មាតូនដែលគ្រូគាត់ចង់វាថាមនុស្សឆ្លុះមួយខ្មោចបាទមកមកនិយាយធ្វើបាបជាងជាងអញ្ចឹងយើងបណ្ដោយឲ្យម្ចាស់ផ្ទះនៅនឹងឬក៏យើងប្រាប់ឲ្យគាត់រើចេញមែនទេអ្នកគ្រូភាគច្រើនខ្ញុំឲ្យរើចេញប៉ុន្តែគាត់ថាបើសិនជាវិញ្ញាណនឹងខ្ញុំតតល់បានគឺខ្ញុំអាចនឹងកាឲ្យគេប៉ុន្តែខ្លួនខ្ញុំគឺពិបាកអឺដូចថាបថុយបឋានណាហ្នឹងណាហ្នឹងដល់ពេលដែលយើងកាឲ្យផ្ទះនឹងមួយហើយបានន័យថាអឺគេហៅអីតំណឹបឬបច្ច័យដែលយើងបានពីផ្ទះនឹងទាំងប្រមាណគឺយើងចូលធ្វើបន្តទាំងអស់អូហ្នឹងបើយើងចង់ជួយម្ចាស់ផ្ទះនឹងចាអ្នកគ្រូអញ្ចឹងកន្លងមកដែរជួបឯអ្នកគ្រូដែរជួបច្រើនតាចាបាទអរគុណអ្នកគ្រូវែងឆ្ងាយទៅទៀតឡើយឆ្ងាយទៅទៀតឡើយតាក់ទងមួយវិញ្ញាណអត់ទៅណាទេបងប្អូនហើយគាត់ទៅនឹងគាត់ថាចង់បញ្ជាក់ថាបើសិនជាយើងបើយើងជើងចង់ជួយឬក៏យើងចង់ធ្វើអីមួយយើងអត់អាចពាក្យសាសាមញ្ញថាជីអំពើបនជីចិត្តបនតែទៅតែលះបងហ្មងអ្នកដែលជួយហ្នឹងចាចំណុចហ្នឹងមួយបើសិនជាចិនសែថ្មីថ្មីដែលគាត់មិនទាន់ជួបគាត់គិតថាវាមិនអាចទៅរួចទេតែនៅពេលដែលគេហៅខ្ញីចាស់កណ្ដាលចាគេជួបច្រើនដោយលោកគ្រូអញ្ចឹងអញ្ចឹងនៅពេលខ្ញុំទៅរៀនកាលហ្នឹងខ្ញុំអត់បានជួបទេប្រអឺដោយថាវិញ្ញាណអាក្រក់អាក្រក់អញ្ចឹងណាគ្រូក៏ប្រាប់ថាប្រយ័ត្នណាពេលជិះចិនសាអត់ស្រួលទេយើងទៅប្រជុំមុខអីខ្លះអីខ្លះគាត់វែកញីមកអីទីបំផុតខ្ញុំជួបតតបានតែមិនខ្ញុំជួបឲ្យធ្ងន់ទៀតចាប៉ុន្តែសំខាន់យើងអាចការពារខ្លួនយើងបានបើសិនតែយើងមិនអាចការពារខ្លួនយើងបានទេយើងអាចគ្រោះថ្នាក់ដល់ជីវិតតែសារតែការជួយគេហ្នឹងចាពោះវិញ្ញាណខ្លះគឺចង់អាឃាតគាត់ត្រូវការធ្វើបាបម្ចាស់ផ្ទះហ្នឹងតែយើងហេតុអីទៅជួយអ្នកហ្នឹងអញ្ចឹងគេនឹងមកលេងយើងវិញហើយចាឃើញថាបើមិនកាត់ត្រឹមនឹងទេយើងអាចតទៅទៀតចាវគ្គទី3អាចនឹងអស់អីនិយាយក៏ថាបានដែរលោកជួយអីអញ្ចឹងយើងសុំបន្តនៅវគ្គទី3ចាចង់ទៅមុខទៀតបើសម្រាប់ប្រធានបတ်បើទីឆុងទៅហេងសប្តាហ៍នេះខុសពីសប្តាហ៍មុនចាសប្តាហ៍មុនគាត់តែចាប់ដើមមកប្រេតំបងអស់លីងដល់ឆុងដល់ហេងគ្រប់ចាពីទីសូដអង្សាដល់ទី135ចាឥឡូវយើងទឹមទៅដល់ទី90ទេប៉ុន្តែដល់វគ្គទី2គឺបានបញ្ចប់ហើយអញ្ចឹងសឹងសរុបនៅវគ្គទី3ថាទីឆុងទៅហេងសម្រាប់សប្តាហ៍អត់សម្រាប់ខែ6គឺមានទីណាទៀតបាទអរគុណ